kênh chăm papa. Chấm rệp su ông pu minh nơi trong video vlog 1 ni dương đang thưa đâm nào pi khát sim riep từ rịt thini phnom penh dương nưng a ni nơ tam phlâu từ phnom penh khơi tham moto chran chăng lan tiệt đà sa ta tấp ta chọp chum bấn chăng bong bồn quọt tlập ta thưa ca vĩnh a na ឥឡូវយើងនៅតាមផ្លូវតែចូលទិញសាច់គោងៀតសិនមានគោងៀតកបីងៀតអូសាច់ក្រកមានរបស់ត្រាំរបស់ជ្រក់ច្រើននៅក្នុងហ្នឹងហើយយើងក៏បន្តដំណើរមករកអាហារថ្ងៃត្រង់នៅម្ដុំស្គុនហ្នឹងហើយនៅស្គុននៅ ENM នៅនឹងម្ហូបឆ្ងាញ់ឆ្ងាញ់ណាចាបុកត្រីឆ្អើររបស់គេគឺឆ្ងាញ់មែនទែនតែទោះតថាតិចតិចណាមហូបគេញ៉ាំចង់ចែកឥឡូវយើងមកដល់ភ្នំពេញហើយយើងមកដល់ភ្នំពេញខ្ទង់ម៉ោង 7:00 ហើយក៏រុះរាន់ទៅអូតាល់តែម្ដងចាឥឡូវយើង check in នៅ M Resident នៅនេះខ្ពស់អគារខ្ពស់ច្រើនហើយមានអាងហែលទឹកនៅលើនឹងធំនេះទិដ្ឋភាពនៅក្នុងបន្ទប់បន្ទប់គេអត់សូវធំប៉ុន្មានទេប៉ុន្តែថាមានកន្លែងធ្វើម្ហូបនៅនឹងញ៉ាំបានណាណាហើយខ្ញុំយកក្រេ2ដើម្បីស្រួលឲ្យអូនកាត់គេងតលាយនិងមានវេរ៉ង់ដាខាងក្រោយបន្ទប់ដែលយើងអាចអង្គុយលេងអាចមើលទិដ្ឋភាពទីក្រុងបានហើយនេះគឺជាទិដ្ឋភាពនៅបន្ទប់របស់ខ្ញុំជាន់ទី28នៅនឹងប្រហែលជាគេអាចជួលជាខែបានដោយសារតែឃើញមានភ្ញៀវអឺរ៉ុបភ្ញៀវចិនអីច្រើនហើយនៅខាងលើហ្នឹងមានកន្លែងហាត់ប្រាណមានអាងហែលទឹកហើយមានភោជនីយដ្ឋានមានអីនៅលើហ្នឹងស្រេចហ្មងណាហើយអានេះខ្ញុំឡើងមកជាន់លើទី3ជាងហើយយើងអាចមើលទិដ្ឋភាពជុំវិញនឹងបានគឺស្អាតណាអានេះបើសិនជាយប់ឡើងអីចឹងយើងអាចមកញ៉ាំស្រាកាឡុកមើលភ្លើងនៅជុំវិញនឹងបាននេះរូបភាពតលេមេគង្គរបស់យើងណាទឹកឡើងយើងហួរមកលេងនៅផ្សារជីកម៉ង271ហើយមកមើលកុនប៉ុន្តែមិនមែនមើលក្នុងរោងកុនទេមើលក្រៅរោងកុនដោយសារតែយើងមានកូនតូចចូលមើលខាងក្នុងអត់បានទេហើយអូនមកនេះនេះចាំប៉ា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 រវល់តែទៅប៉ណាំងឡានជាមួយនឹងពូពូបរទេសហាណូដេឌីមកហើយលឿនស្លាវបានលេខ1ហើយឈ្នះគេហើយចាំប៉ាប៉ាយូប៉ណាក៏អត់លឺមកដែរដោយសារតែគេរវល់តែ enjoy ជាមួយនឹងប្រុសស្អាត enjoy ជាមួយនឹងភ្លើងអូយគេសប្បាយគេណាស់ហើយយើងក៏ហួសមករកអីញ៉ាំនៅនឹងបណ្ដោយនៅជីកម៉ងតែម្ដងហើយនេះម្ហូបម៉ាម៉ាក់ហើយម្ហូបប៉ាប៉ាញ៉ាំហើយយើងត្រឡប់ទៅអូតាលវិញភ្លៀងមកបងបងសាន់សុកសេវាកម្មល្អហើយប៉ាប៉ាឈៀម្នាក់ឯងនៅក្នុងបន្ទប់ព្រោះម៉ាមីអត់ចេះផឹកGood morning ថ្ងៃថ្មីមើលទេសភាពពីខាងក្រៅបន្ទប់ទៅហើយយើងក្លែកមើលទេសភាពក្នុងបន្ទប់វិញឥឡូវយើងមកមើលទិដ្ឋភាពនៅ top roof វិញគឺថា swimming pool 360 degree ហ្មងណាធំមែនទែនអូយនេះបើសិនជាមានពេលមកត្រាំទឹកលេងហើយបើសិនអត់មានកូនតូចទៀតមិនដឹងជាល្អប៉ុណ្ណាទេជាមួយ daddy ណាត្រាំទឹកតរិចស្ពុយហ្មងនេះតែនេះអត់បានលេងសោះខ្លាចអូនក៏រោរឿងមុននឹង check out សូមដាក់ពីបៃប៉ោះជាមួយនឹងអូនសិនបន្ទាប់មកបងយើងធ្វើដំណើរទៅឋានសួគ៌នៅឋានកណ្ដាលជួបគ្នាវីដេអូក្រោយបាយបាយ